របៀប រៀន តាម Telegram វា អត់ មាន អី វែង ឆ្ងាយ ទេ គឺ ដូច ជា video មួយ នេះ ចឹង នៅ ពេល ដែល ខ្ញុំ ធ្វើ មេរៀន គឺ ខ្ញុំ បាន បញ្ចូល វា ថា យើង ត្រូវ គោះ ពី កន្លែង ណា ទៅ មុន ហើយ កន្លែង អី វា ត្រូវ ឆែក ពី block ណា ទៅ មុន ហើយ កន្លែង អី ទៀត វា ត្រូវ ឆែក ពី block ណា ទៅ មុន ចឹង ណា នេះ សម្រាប់ inverter ហើយ អា នេះ គឺ ខាង លើ នេះ គឺ សម្រាប់ power supply ទូទៅ អា នេះ គឺ សម្រាប់ power supply របស់ ទូរទស្សន៍ មាន មេរៀន ជា ច្រើន អា នេះ សម្រាប់ មេរៀន voltage resistance ថា គេ voltage របៀប មិន ឲ្យ ខូច លក្ខណៈ នៃ គេ ខ្លះ អា នេះ គឺ របៀប ជួសជុល ម៉ាស៊ីន អា នេះ ត្រជាក់ អា នេះ power supply adapter អញ្ចឹង គឺ ខ្ញុំ មាន របៀប ប្រាប់ មួយ adapter ហ្នឹង គេ ឆែក ញ៉ាំ ទៅ មុន សម្រាប់ អ្នក ដែល អត់ ចេះ សោះ គឺ ត្រូវ តែ រៀន រៀន តាម មេរៀន របៀប នេះ របៀប ស្អីគេ ហៅ ថា resistance ស្អីគេ ហៅ ថា yield ស្អីគេ ហៅ ថា កង ដង ជាង ទៅ ហ្នឹង សម្រាប់ អ្នក ដែល អត់ ចេះ សោះ តែ សម្រាប់ អ្នក ចេះ ខ្លះ ហើយ យើង រៀន តិច តិច ជួសជុល ទេ ដូច ជា តិច ជួសជុល មាន ដូច ជា មេរៀន មួយ នេះ ចឹង គឺ របៀប ជួសជុល ម៉ាស៊ីន ប៉ាណា ដែល ប្រើ ប្រេង ជំនួស ចឹង អា ហ្នឹង គឺ ជា តិច តិច ជួសជុល ហើយ ហើយ អា នេះ គឺ ជា តិច តិច ជួសជុល ដែរ នេះ គឺ ជា board របស់ computer ហើយ អា នេះ ក៏ មេរៀន ក្រោម គឺ ជា តិច តិច ជួសជុល ដែរ នៅ អ្នក ចេះ ខ្លះ ហើយ គឺ ងាយ ស្រួល នឹង យល់ ទេ តែ អ្នក ដែល អត់ ចេះ សោះ យើង ត្រូវ រៀន ពី គ្រឿង វា component វា អញ្ចឹង មេ រៀន គឺ មាន ច្រើន តាម 10 បណ្ដោយ របស់ វា ហើយ ខ្ញុំ យល់ មួយ មួយ អញ្ចឹង ពេលដែល សោះ គាត់ ត្រូវ ការ មេ រៀន ណា គឺ ខ្ញុំ ដាក់ វា នេះ គឺ របៀប ប្រើ ប្រាស់ digital ohmmetre ឬ ក៏ វាស់ គ្រឿង ហើយ របៀប ដោះ password នេះ ជា របៀប ឆែក មើល IC ខូច ឬ មិន ខូច អញ្ចឹង អា របៀប រៀន តាម Telegram ហ្នឹង គឺ online ហ្នឹង វា ត្រូវ ការ ឲ្យ សិស្ស គាត់ ចេះ ខ្លះ ហើយ ចំពោះ អ្នក ដែល អត់ ចេះ សោះ វា យើង អត់ អាច រៀន ជួសជុល បាន ទេ យើង ត្រូវ រៀន ពី គ្រឿង វា មួយ មួយ សិន រៀន គ្រឿង មួយ មួយ សិន ហ្នឹង រៀន ទៅ ម៉េច គឺ យើង ត្រូវ តែ មាន គ្រឿង ខូច ខូច នៅ ផ្ទះ ហើយ បាន រៀន កាត់ គ្រឿង ខូច ខូច បាន ពី ណា គឺ យើង ទៅ ទិញ កន្លែង តែ អៀន ចាយ មក ចំណាយ លុយ 4-5 រៀល ទៅ យក មក ទិញ វា ទៅ ហើយ យក មក រៀន ទៅ រៀន ឲ្យ ដឹង ថា តើ អា ហ្នឹង ហៅ ស្អី គេ អា ហ្នឹង ហៅ អី គេ គេ វាស់ របៀប ម៉េច វាស់ របៀប ម៉េច រួច បាន នឹង ចូល ដល់ ដំណាក់ កាល ទី 2 គឺ យើង រៀន ជួសជុល វា តែ ម្ដង ដោយ power supply computer គេ ជួសជុល រមិច power supply វត្ត ទូទួល គេ ជួសជុល រមិច មុន អញ្ចឹង មេ រៀន គឺ យើង ធ្វើ វា ចាស់ គឺ ខ្ញុំ អ្នក ធ្វើ វា ហើយ លទ្ធ ផល សម្រាប់ បើសិន ជា ចង់ សួរ ថា តើ ខ្ញុំ មាន សិស្ស ប៉ុន្មាន រៀន តាម Telegram ហើយ ខ្ញុំ អាច ឆ្លើយ ថា ខ្ញុំ មាន សិស្ស ច្រើន ចំនួន គឺ មិន ក្រោម 200 អ្នក ទេ ដោយ សារ ខ្ញុំ បរៀន យូរ ហើយ អញ្ចឹង បើសិន នៃ ការ បរៀន តាម online គឺ អ្នក ខ្លះ គឺ បាន លទ្ធ ផល ខ្លាំង ទៅ អ្នក ខ្លះ ក៏ បាន លទ្ធ ផល តិច ទៅ តិចដោយសារតែអត់សូវមេរៀនអត់សូវមើលមេរៀនហើយច្រើនគឺដោយសារតែមើលមេរៀនច្រើនហើយនៅកន្លែងគាត់ផ្ទាល់គឺមានរបស់ខ្លួនច្រើនអញ្ចឹងលទ្ធផលវាបានបានលទ្ធផលច្រើនដូចគ្នាឯងកាលណាយើងមានរបស់ខ្លួនច្រើនពីព្រោះខ្ញុំមករៀនទោះបីខ្ញុំមកឆ្នាំសាននេះគាត់ចុះឈ្មោះចូលរៀនហើយឆ្នាំគាត់បានរៀនទេគាត់បានចុះឈ្មោះចូលហើយឆ្នាំក្រោយគាត់ចង់រៀនក៏រៀនទៅគឺអត់បញ្ហាទេដោយសារតែលើនៅលើ Telegram វាខុសពីមករៀនផ្ទាល់មករៀនផ្ទាល់យើងចំណាយច្រើនចំណាយការសាក់នៅការហូបចុកបាយទឹកហើយការធ្វើដំណើរផ្សេងផ្សេងវាចំណាយមួយរៀលផ្ទាល់អស់550នៅបូកថ្លៃចំណាយផ្សេងផ្សេងទៀតវាច្រើនអញ្ចឹងខ្ញុំមិនទៅណែនាំឲ្យសិស្សមួយរៀលផ្ទាល់ទេតែសិស្សដែលគាត់អត់ចេះសោះឬគាត់មានការចាប់បានយឺគឺត្រូវតែមួយរៀលផ្ទាល់គឺមិនមានការខកខានថាគុំដាច់ខាត់ត្រូវតែរៀនតាមអនឡាញទេណាអរគុណបាយបាយ